បាទធ្លាក់ភ្លៀង2ថ្ងៃជាប់គ្នាបងប្អូនបាទប៉ុន្តែសុខភាពមាន់របស់យើងឃើញថាអត់ទាន់អីដែរអត់មានទាន់ប្រែប្រួលអឺមានជំងឺមានអីទេព្រោះអីតែធ្លាក់ភ្លៀងមួយមេពីរមេដំបូងហ្នឹងគឺអាចបណ្ដាលឲ្យមាន់របស់យើងហ្នឹងវាអឺឈឺអញ្ចឹងណាបងប្អូនបាទប៉ុន្តែមាន់ទារបស់ខ្ញុំអត់ទាន់អីទេដោយសារយើងថែទាំវាបានល្អអញ្ចឹងណាបងប្អូនបាទគឺខែក្តៅយើងបាញ់ទឹកបាញ់អីអញ្ចឹងទៅដើម្បីឲ្យវាត្រជាក់អញ្ចឹងណា បាទនៅពេលដែលវាធ្លាក់ភ្លៀងមកក៏វាអត់ធ្វើឲ្យក្តៅដីឆួលធ្វើឲ្យមាន់យើងងាប់ដែរបាទអញ្ចឹងសុខភាពរបស់វាគឺនៅល្អទេហើយនេះអឺទាក៏អត់អីដែរបងប្អូនបាទទាក៏អត់អីដែរគឺនៅសុខភាពវាល្អទេធ្លាក់ភ្លៀង2ថ្ងៃជាប់គ្នាហើយបងប្អូនបាទហើយខ្ញុំស្រោចទឹកអញ្ចឹងណាបងប្អូនបាទគឺខ្ញុំបង្ហូរទឹកបង្ហូរអីចោលអញ្ចឹងទៅដើម្បីឲ្យទាមាន់របស់យើងហ្នឹងវាត្រជាក់ បាទកាលណាត្រជាក់ទៅទោះភ្លៀងមកក៏វាអត់ឈួលដីដែរបងប្អូនបាទភ្លៀងមកក៏វាអត់ឈួលដីធ្វើឲ្យមាន់ទារបស់យើងងាប់ដែរបាទអញ្ចឹងនេះជាបទពិសោធន៍របស់ខ្ញុំដែលខ្ញុំធ្វើហើយនៅក្នុង channel របស់ខ្ញុំមួយនេះបងប្អូនបាទគឺខ្ញុំមានធ្វើវីដេអូច្រើនហើយ3 400វីដេអូអីពាក់ព័ន្ធនឹងការចិញ្ចឹមមាន់នៅរដូវក្តៅការថែទាំសុខភាពវាដើម្បីកុំឲ្យងាប់ជ័យអញ្ចឹងណាបាទអញ្ចឹងខែក្តៅអញ្ចឹងបងប្អូនអាចមានថ្នាំប៉ារ៉ាគឺយើងលាយជាប្រចាំទៅណាបងប្អូនបាទប៉ារ៉ាមនុស្សយើងហ្នឹងគឺយើងលាយវាជាប្រចាំទៅបាទអញ្ចឹងក៏វាជួយបញ្ចុះសីតុណ្ហភាពបាទនៅក្នុងខ្លួនមាន់របស់យើងការពារជំងឺផ្សេងផ្សេងណាបងប្អូនបាទកាលណាយើងធម្មតាមាន់តខែក្តៅអញ្ចឹងគឺវាអត់សូវស៊ីចំណីអត់សូវផឹកទឹកអីទេអញ្ចឹងបងប្អូនព្យាយាមអឺ ដាក់ទឹកដាក់ចំណីឲ្យបានគ្រប់គ្រាន់បាទដាក់ទៅពេលព្រឹកហើយនឹងពេលល្ងាចទៅថ្ងៃត្រង់យើងអាចប្រឡែងវាបានបាទដាក់តិចតួចបានហើយនេះគឺខ្ញុំរើសផ្លែរើសអីពីផ្សារមកដើម្បីអឺឲ្យមាន់របស់យើងវាស៊ីអញ្ចឹងណាបងប្អូនបាទឲ្យវាស៊ីទៅវាអឺមានជាតិបៃតងខ្លះពួកអីស្មៅជុំវិញវាងាប់អស់ហើយអញ្ចឹងវាអត់មានស្មៅអត់មានអីសម្រាប់វាស៊ីចិញ្ចឹមរាងកាយវាទេបងប្អូនយើងពឹងទៅលើចំណីពេកក៏វាអត់កើតដែរ បាទអញ្ចឹងបងប្អូនកុំភ្លេចចូលទៅតាមដានទស្សនាវីដេអូនៅក្នុង channel របស់ខ្ញុំគឺខ្ញុំមានច្រើនណាស់បងប្អូនអាចចូលទៅមើលបានបាទអញ្ចឹងវីដេអូខ្ញុំថ្ងៃហ្នឹងមានប៉ុណ្ណឹងអរគុណច្រើនបងប្អូន។